ទសរគជនជេតេមេត្រីសម្តេចមហាបវរធបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីកម្ពុជាបានលើកបង្ហាញពីកិច្ចអង្គរបស់រដ្ឋាភិបាលអ៊ីស្រាអែលមកបញ្ជាក់ដែរថារដ្ឋាភិបាលអ៊ីស្រាអែលមានសមត្ថភាពគ្រប់គ្រងក្នុងការរក្សាសុវត្ថិភាពជូនជនបរទេសនៅលើទឹកដីរបស់ខ្លួន នៅព្រឹកថ្ងៃអង្គារទី10ខែតុលាឆ្នាំ2023សម្តេចមហាបរវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានចេញសារសំលេងថ្មីមួយទៀតបង្ហាញពីកិច្ចអន្តរាគមន៍និងស្ថានភាពរបស់និស្សិតនិងពលរដ្ឋខ្មែរនៅក្នុងប្រទេសអ៊ីស្រាអែលសម្តេចធិបតីបានលើកបញ្ហានអំពីការអះអាងរបស់រដ្ឋាភិបាលអ៊ីស្រាអែលមកបិទចាក់ផងដែរថារដ្ឋាភិបាលអ៊ីស្រាអែលមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការធានាសវត្ថិភាពជូនពលរដ្ឋខ្លួននិងជន់បរទេសនៅលើទឹកដីរបស់ខ្លួនក្នុងសារសំលេងនោះសម្តេច ថពតិហ៊ុនម៉ាណែតបានបង្ហាញនៅសមណន្តុកយ៉ាងក្រៀមក្រំចំពោះមរណភាពនិសិតខ្មែរមួយរូបដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងហេតុការណ៍វាយប្រហាររបស់កងកម្លាំងហាម៉ាស់លើទឹកដីអ៊ីស្រាអែលនិងចូលរួមរំលែកមរណទុក្ខយ៉ាងក្រៀមក្រំជាមួយនឹងគ្រួសារសពបាទតាមសម្តេចថពតិហ៊ុនម៉ាណែតបានឲ្យដឹងថារាជរដ្ឋាភិបាលកម្ពុជាបន្តយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះសវត្ថិភាពនិសិតនិងពលរដ្ឋខ្មែរនៅអ៊ីស្រាអែលមកដល់ព្រឹកថ្ងៃទី10ខែតុលាឆ្នាំ2023នេះរាជរដ្ឋាភិបាលក សំណាត់បានអត្តសញ្ញាណនិស្សិតនិងពលរដ្ឋខ្មែរនៅក្នុងប្រទេសអ៊ីស្រាអែលអស់ហើយគឺមានចំនួន454នាក់ហើយបានតែកតងផ្ដัวជាមួយពួកគេទាំងអស់ផងដែរក្នុងចំណោមនិស្សិតនិងពលរដ្ឋទាំងអស់នេះគឺមាន323នាក់បានឆ្លាត់ដល់ទីតាំងសវត្ថិភាពនិង131នាក់នៅទីតាំងមានហានិភ័យបាទទោះបីជាយ៉ាងណាមន្ត្រីពាក់ព័ន្ធរបស់កម្ពុជាព្យាយាមធ្វើការជាមួយនឹងអាជ្ញាធរអ៊ីស្រាអែលដើម្បីជួយសង្គ្រោះនិងជម្លៀសអ្នកនៅដំបានរងហានិភ័យនេះតែការដំបានមានសវត្ថិភាពឲ្យបានលឿន បំផុតតាមដែលអាចធ្វើទៅបានសម្តេចធិបតីបានអះអាងថារាជរដ្ឋាភិបាលនឹងស្ថាប័នពពររបស់កម្ពុជានឹងបន្តតាមដានយ៉ាងយកចិត្តទុកដាក់រហូតដល់ប្រជាពលរដ្ឋខ្មែរយើងនៅក្នុងទឹកដីអ៊ីស្រាអែលគ្រប់រូបបានដល់ទីសវត្ថភាពគ្រប់គ្នាសម្តេចធិបតីហ៊ុនម៉ាណែតបន្តអំពាវនាវដល់និស្សិតនិងពលរដ្ឋខ្មែរនៅអ៊ីស្រាអែលបន្តយកចិត្តទុកដាក់លើសវត្ថភាពរបស់ខ្លួននិងគ្រប់អាយបានមើងម៉ាត់រង់ចាំការណែនាំរបស់អាជ្ញាធរអ៊ីស្រាអែលនៅសមរសាសភាពស្ងៀមស្កាត់នឹងជួយលើសមត្ថភាពរបស់អាជ្ញាធ អ៊ីស្រាអែលដែលជាម្ចាស់ផ្ទះនៅក្នុងការជំនះសវត្ថិភាពសម្តេចធិបតីហ៊ុនម៉ាណែតបានថ្លែងអំណរគុណសម្តេចលោកហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជាអឧបនាយករដ្ឋមន្ត្រីក្រសួងការបរទេសសហប្រតិបត្តិការអន្តរជាតិរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាមន្ត្រីស្ថាប័នសន្តិសុខជាតិស្ថានអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសតូគីអេស៊ីបនិងមន្ត្រីគុងស៊ុលនៅអ៊ីស្រាអែលនិងអ្នកពែព័ន្ធដែលបានយកចិត្តទុកដាក់ជួយដល់ពលរដ្ឋនិសាត់ អ្នកពោរដ្ឋខ្មែរនៅអ៊ីស្រាអែល